ថាសង្ក្រានគឺជាចន្លោះពេលវេលានៃដំណើរដាច់ឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីហើយក៏មានការតាក់ទងយ៉ាងជិតស្និទ្ធទៅនឹងរាសីចក្រទាំង7ក្នុងសប្តាហ៍កាលពីយូរលង់ណាស់មកហើយមានក្មេងប្រុសម្នាក់ឈ្មោះធម្មបាលកុមារគេជាក្មេងដែលមានចំណេះវិជ្ជាជ្រៅជ្រះខាងគម្ពីរត្រៃវេទឪពុកធម្មបាលបានសាងសង់ប្រាសាទមួយនៅក្រោមដើមជ្រៃនៅច្រាំងទន្លេដែលមានវងសត្វរស់នៅជាច្រើនធម្មបាលកុមារមានសមត្ថភាពជាពិសេសអាចនិយាយនិងស្ដាប់ភាសាសត្វបានខណៈនេះហើយដែលធ្វើឲ្យគាត់ក្លាយទៅជាមនុស្សម្នាក់ដែលមានតួនាទីក្នុងការចាត់ចែងពិធីបុណ្យសម្រាប់ប្រជាជនទាំងអស់ក្នុងការលេចលឺដល់មេដឹកនាំសាសនាដទៃទៀតសូមក្រាបថ្វាយបង្គំព្រះអង្គនៅឋានកណ្ដាលមានមនុស្សម្នាក់ឈ្មោះធម្មបាលកុមារគេអាចបកស្រាយគម្ពីរត្រៃវេទបានក្រាបទូលប្រជានរាជកោតគោរពស្រឡាញ់និងជឿជាក់ទៅលើគេយ៉ាងខ្លាំងក្រាបទូលព្រះអង្គលោកមន្ត្រីរៀបចំចាត់ចែងឲ្យយើងបានជួបជាមួយនឹងធម្មបាលកុមារក្រាបទូលព្រះអង្គកបិលមហាព្រំបានសម្រេចចិត្តភ្នាល់ជាមួយនឹងធម្មបាលកុមារដោយដាក់ប្រស្នា3ខគាត់បានសន្យាថាប្រសិនបើធម្មបាលកុមារអាចឆ្លើយនឹងប្រស្នាទាំង3នេះបានគាត់សុខចិត្តកាត់ក្បាលខ្លួនឯងតែបើសិនធម្មបាលកុមារមិនអាចឆ្លើយបានធម្មបាលកុមារក៏ត្រូវកាត់ក្បាលខ្លួនឯងដូចគ្នាដែរគុំសូមរយៈពេល7ថ្ងៃសម្រាប់ការរកចម្លើយនេះមិនអីទេទៅវិញចុះយើងអនុញ្ញាតក៏ប៉ុន្តែកុំភ្លេចកិច្ចសន្យារបស់យើងណាអស់រយៈពេល6ថ្ងៃកន្លងផុតទៅធម្មបាលនៅតែមិនអាចដោះប្រស្នាបានធម្មបាលកុមារក៏សម្រេចចិត្តរត់គេចពីកបិលមហាព្រំដោយបណ្ដោយតាមវាសនាដោយភាពអស់កម្លាំងនិងនឿយហត់ពេកធម្មបាលបានទៅជ្រកក្រោមដើមត្នោតដែលមានសម្បុកឥន្ទ្រីរស់នៅពេលនោះហើយធម្មបាលបានឮសំឡេងឥន្ទ្រីនិយាយគ្នាតើព្រឹកស្អែកហ្នឹងយើងបានអីឆៃស្អែកហ្នឹងយើងឆៃសាច់ធម្មបាលកុមារព្រោះធម្មបាលកុមារទៅព្រំកាត់កដោយសារដល់ប្រស្នាអត់រួចប្រស្នាអីគេទៅប្រស្នាទី1ហ្នឹងសេរីសុស្ដីពេលព្រឹកស្ថិតនៅត្រង់ណាចម្លើយសេរីសុស្ដីពេលព្រឹកស្ថិតនៅលើមុខព្រោះមនុស្សម្នាទាំងអស់តែតែយកទឹកមកលុបមុខហើយប្រស្នាទី2សួរថាស្រីសួស្ដីពេលថ្ងៃត្រង់ស្ថិតនៅណាចម្លើយនោះវាស្ថិតនៅលើដើមទ្រូងព្រោះមនុស្សម្នាទាំងអស់តែតែយកទឹកមកលុបលាងដើមទ្រូងរីឯស្រីសួស្ដីនៅពេលល្ងាចស្ថិតនៅត្រង់ណាចម្លើយគឺស្ថិតនៅលើជើងមនុស្សម្នាតែតែយកទឹកមកលាងជើងមុននឹងចុចដំណេកម៉េចយល់នៅអូអញ្ចឹងហ៎ធម្មបាលបានស្ដាប់ឮនៅចម្លើយហើយក៏រីករាយយ៉ាងខ្លាំងគាត់ក៏ត្រឡប់ទៅប្រាសាទវិញលុះដល់ព្រឹកឡើងកបិលមហាព្រំបានមករកចម្លើយធម្មបាលបានឆ្លើយប្រស្នាទាំង3ខដោយជោគជ័យឃើញចម្លើយដែលព្រះអង្គបានដាក់ប្រស្នាដល់ទូព្រះបង្គំរួចហើយពិតជាត្រឹមត្រូវមែនយើងនឹងកាត់សេរសារបស់យើងបូជាចំពោះធម្មបាលកុមារក៏ប៉ុន្តែមុននឹងកាត់សេរសារបស់យើងសូមជួបជាមួយនឹងបុត្រីទាំង7អង្គរបស់យើងសិនបុត្រីបិតាត្រូវកាត់សេរសាហើយសេរសាបិតាមិនអាចដាក់ក្នុងភពណាមួយបានទេបើដាក់លើដីនឹងឆេះបើបោះទៅក្នុងអាកាសនឹងបង្កឲ្យមានភាពរាំងស្ងួតគ្មានភ្លៀងបើសិនបោះចូលសមុទ្រនឹងរីងស្ងួតដូច្នេះបិតាសូមឲ្យបុត្រីទាំង7យកជើងពៀនមកតម្កល់សេរសាបិតាកបិលមហាព្រំបានកាត់សេរសាខ្លួនឯងប្រគល់ឲ្យព្រះនាងទុងសាទេវីដែលជាបុត្រីច្បងព្រះនាងបានកំដរព្រះសេរសាបិតាដាក់លើជើងពៀនរួចធ្វើពិធីប្រតិសិនជុំវិញភ្នំព្រះសុមេរុអស់រយៈពេល1ម៉ោងរក្សាជើងពៀនយ៉ាងគោរពនៅលើព្រះហស្តស្ដាំហើយបន្តទៅតម្កល់ជាអចិន្ត្រៃយ៍នៅភ្នំកេលេស